ប្រៀបធៀបកម្លាំងយោធានិងសភាពុទ្ធសំខាន់សំខាន់រវាងទូគីនិងប្រទេសសេរីនៅក្នុងសប្តាហ៍នេះប្រទេសទូគីបានបិទច្រកព្រំដែនសំខាន់ៗរបស់ខ្លួនដែលនៅជាប់ជាមួយនឹងប្រទេសសេរីដោយសារតែមានការប៉ះទង្គិចគ្នារវាងកងទ័ពទូគីនិងកងទ័ពរបស់សេរីយោងតាមរដ្ឋមន្ត្រីក្រសួងមហាផ្ទៃរបស់ទូគីតាំងពីថ្ងៃទិត្យសប្តាហ៍មុនប៉ូលីសទូគីបានចាប់ខ្លួនមនុស្សចំនួន474នាក់ពាក់ព័ន្ធជាមួយនឹងការវាយប្រហារដែលកំណត់គោលដៅទៅលើសហគមន៍សេរីនៅក្នុងពេលនេះអំពើហិង្សាទៅលើជនជាតិសេរីនៅក្នុងទឹកដីទូគីបានឈានចូលទៅដល់ខេត្តហាថៃខេត្តកានស៊ីនថេបខេត្តកុនយ៉ានិងខេត្តប៊ូសាដោយសារតែអារភាពកំពុងតែកើតមានរវាងទូគីនិងសេរីយើងនាំគ្នាទៅមើលពីកម្លាំងយោធានិងសព្វាវុធសំខាន់ៗរវាងប្រទេសទាំងពីរនេះថាតើមួយណាក្រុមបាជាងមួយណាជាដំបូងយើងទៅមើលអំពីទស្សនវិជ្ជាទូទៅនៃប្រទេសទាំងពីរទូគីគឺជាប្រទេសមួយដែលមានទីតាំងនៅត្រង់អាស៊ីនិរដីនិងអឺរ៉ុបភាគអាគ្នេយ៍ហើយមានប្រជាជនបច្ចុប្បន្ននេះជាង86លាននាក់ទូគីមានផ្ទៃក្រឡា 783,562 គីឡូម៉ែត្រការ៉េក្នុងនោះទូគីមានព្រំដែនគោកចំនួន 2,816 គីឡូម៉ែត្រនិងព្រំដែនទឹកចំនួន 7,200 គីឡូម៉ែត្ររដ្ឋធានីរបស់ទូគីមានឈ្មោះថាទីក្រុងអង្ការ៉ាទូគីបានក្លាយជាសមាជិករបស់អង្គការ NATO នៅក្នុងឆ្នាំ1952ហើយទូគីក៏បានទទួលការចែករំលែកអាវុធនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកផងដែរធ្វើឲ្យទូគីគឺជាសមាជិករបស់អង្គការ NATO និងមានទំនាក់ទំនងជាមួយអាមេរិកក៏ប៉ុន្តែក្រៅពីអាវុធដែលទិញមកពីប្រទេសលោកខាងលិចកងទ័ពរបស់ទូគីក៏ប្រើប្រាស់អាវុធរបស់រុស្ស៊ីផងដែរទូយ៉ាងនៅក្នុងឆ្នាំ2019ទូគីបានទិញប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីគឺប្រភេទ S-400 ជាច្រើននៅក្នុងប្រទេសទូគីមានឧស្សាហកម្មផលិតសពាវុធដែលអាចនាំទៅលក់នៅខាងក្រៅប្រទេសបានទៀតផងក្រៅពីការប្រើប្រាស់នៅក្នុងស្រុកចំពោះទិដ្ឋភាពទូទៅរបស់ប្រទេសសេរីសេរីមានទីតាំងនៅក្នុងតំបន់មជ្ឈមបពាមានផ្ទៃក្រឡាប្រទេសចំនួន 185,180 គីឡូម៉ែត្រការ៉េក្នុងនោះមានព្រំដែនគោកចំនួន 2,363 គីឡូម៉ែត្រហើយមានព្រំដែនទឹកប្រមាណជា193គីឡូម៉ែត្ររដ្ឋធានីរបស់ប្រទេសសេរីមានឈ្មោះថាដាម៉ាស់នៅក្នុងពេលបច្ចុប្បន្ននេះសេរីមានប្រជាជនសរុបប្រហែលជា20លាននាក់នៅក្នុងអតីតកាលសេរីមានសហភាពសូវៀតគឺជាក្នុងមួយឯករីឯនៅក្នុងពេលបច្ចុប្បន្ននេះមានប្រទេសរុស្ស៊ីគឺជាបងធំនៅពេលក្រោយខ្នងក្រៅពីរុស្ស៊ីសេរីនៅមានសម្ព័ន្ធមិត្តសំខាន់ពីរទៀតគឺអ៊ីរ៉ង់និងចិនរីឯសពាវុធរបស់កងទ័ពសេរីភាគច្រើននោះគឺជារបស់រុស្ស៊ីនិងរបស់ចិនចំណុចទី1យើងទៅមើលអំពីកញ្ចក់ថវិកាយោធានិងកម្លាំងមនុស្សនៃប្រទេសទាំងពីរសម្រាប់ទូគីកញ្ចក់ថវិកាយោធានៅពេលបច្ចុប្បន្ននេះមានចំនួន 15.8 ពាន់ដុល្លារអាមេរិកគឺស្មើនឹង 1.5% នៃ GDP រីឯប្រទេសសេរីវិញមានកញ្ចក់ថវិកាយោធាត្រឹមតែ 1.8 ពាន់ដុល្លារអាមេរិកទៅប៉ុណ្ណោះប៉ុន្តែបើប្រៀបជាមួយនឹង GDP វិញគឺស្មើដល់ទៅ 5% នៃ GDP របស់ប្រទេសចំពោះកម្លាំងមនុស្សប្រទេសទូគីមានកងទ័ពសកម្មចំនួន 425,000 នាក់រីឯសេរីវិញមានកងទ័ពសកម្មចំនួន 169,900 នាក់ប្រទេសទូគីមានកងទ័ពបម្រុងចំនួន 200,000 នាក់រីឯសេរីពុំមានកងទ័ពបម្រុងទេនៅក្នុងករណីដែលផ្ទុះសង្គ្រាមឡើងប្រជាជនសរុបរបស់ទូគីដែលអាចចូលបម្រើកងទ័ពធ្វើសង្គ្រាមនៅលើសមរភូមិនោះមានចំនួនជាង21លាននាក់នៅក្នុងលក្ខខណ្ឌដូចគ្នាសម្រាប់ប្រទេសសេរីប្រជាជនសរុបដែលអាចចូលបម្រើកងទ័ពនៅក្នុងករណីផ្ទុះសង្គ្រាមជាមួយនឹងប្រទេសជិតខាងមានចំនួនជាង11លាននាក់ចំណុចទី2កម្លាំងជើងគោក
ប្រទេសតូគីមានរដ្ឋចម្បាំងសរុបចំនួន3017គ្រឿងនៅខណៈពេលដែលប្រទេសសេរីមានលើសប្រទេសតូគីតែបន្តិចប៉ុណ្ណោះគឺមានចំនួន3507គ្រឿងសម្រាប់រុពះណៃនិងរជនយោធាផ្សេងៗតូគីមានចំនួនដល់ទៅ 11450 គ្រឿងស្របពេលដែលសេរីឯណោះមានចំនួនត្រឹមតែ 4639 គ្រឿងរីឯសព្វាវុធសំខាន់មួយទៀតនោះគឺកំភ្លើងធំកំភ្លើងធំអាតឡរីសរុបរបស់ប្រទេសតូគីមានចំនួន 2521 គ្រឿងរីឯប្រទេសសេរីមានអាតឡរីសរុបចំនួន 3343 គ្រឿងខ្សែប្រផេលអាតឡរីរបស់ប្រទេសតូគីមានចំនួន943គ្រឿងរីឯសេរីមានខ្សែប្រផេលអាតឡរីចំនួន502គ្រឿងចំពោះរកានអាតឡរីវិញប្រទេសតូគីមានចំនួន396គ្រឿងរីឯសេរីមានចំនួនលើសស្ទើរតែពាក់កណ្ដាលគឺមានចំនួនប្រមាណជា691គ្រឿងចំណុចទី3កម្លាំងតំអាកាសតូគីមានយន្តហោះសម្រាប់ធ្វើសង្គ្រាមចំនួនដល់ទៅ1573គ្រឿងរីឯសេរីវិញមានចំនួនត្រឹមតែ470គ្រឿងប៉ុន្តែបើនិយាយអំពីយន្តហោះចម្បាំងវិញប្រទេសតូគីមានចំនួនតិចជាងតូគីមានយន្តហោះចម្បាំងត្រឹមតែ48គ្រឿងគណៈពេលដែលសេរីឯណោះមានចំនួន108គ្រឿងចំពោះយន្តហោះពហុមុខងារប្រទេសតូគីមានចំនួន245គ្រឿងរីឯសេរីមានចំនួនត្រឹមតែ29គ្រឿងចំពោះអធិបតេយ្យវិញប្រទេសតូគីមានចំនួនដល់ទៅ646គ្រឿងរីឯប្រទេសសេរីមានចំនួនត្រឹមតែ171គ្រឿងក្រៅពីអាវុធទាំងអស់នេះប្រទេសតូគីនិងប្រទេសសេរីក៏មានប្រើប្រាស់យន្តហោះដ្រូនសម្រាប់វាយប្រហារទៅលើសត្រូវនិងមីស៊ីលជាច្រើនប្រភេទផងដែរក៏ប៉ុន្តែពុំមានតួលេខបញ្ជាក់ច្បាស់ឡើយចំណុចទី4កងកម្លាំងជើងទឹកប្រទេសតូគីមាននាវាសម្រាប់ធ្វើសង្គ្រាមចំនួន150គ្រឿងខណៈពេលដែលប្រទេសសេរីនៅវិញមានចំនួនត្រឹមតែ33គ្រឿងប្រទេសទាំងពីរនេះពុំមាននាវាផ្ទុកចំណោះចម្បាំងនិងពុំមាននាវាពិឃាតខ្នាតធំ Destroyer ទេប៉ុន្តែពួកគេមានប្រើប្រាស់នាវាសម្រាប់ធ្វើសង្គ្រាមប្រភេទ Frigate ប្រទេសតូគីមាន Frigate ចំនួន16គ្រឿងរីឯសេរីពុំតាន់មានទេចំពោះនាវាធ្វើសឹក Corvette វិញប្រទេសតូគីមានចំនួន10គ្រឿងខណៈពេលដែលប្រទេសសេរីនោះក៏ពុំតាន់មានប្រភេទនាវានេះដែរចំពោះនាវាមួយទឹកវិញប្រទេសតូគីមានចំនួន12គ្រឿងរីឯសេរីពុំតាន់មាននាវាមួយទឹកទេដូច្នេះធ្វើការប្រៀបធៀបកងកម្លាំងជើងទឹកយើងឃើញថាប្រទេសតូគីមានប្រៀបជាងឆ្ងាយខ្លាំងណាស់សូមបញ្ជាក់ថាតូគីទទួលបានការចែករំលែកអាវុធនុយក្លេអ៊ែររបស់សហរដ្ឋអាមេរិកប្រភេទ B61 មានប្រមាណជា20គ្រាប់សម្រាប់បរតូគីដែលមិនមែនកំពុងរៀននៅសាកលវិទ្យាល័យចាប់ពីអាយុ21ឆ្នាំទៅដល់31ឆ្នាំត្រូវជួបបម្រើកងទ័ពរយៈពេល12ខែរីឯសិស្សដែលកំពុងសិក្សានៅសាកលវិទ្យាល័យបម្រើកងទ័ពត្រឹមតែរយៈពេលចន្លោះពី6ខែទៅដល់12ខែទៅប៉ុណ្ណោះរីឯសម្រាប់ប្រទេសសេរីវិញមានកាតព្វកិច្ចយោធាសម្រាប់បុរសដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅត្រូវជួបបម្រើកងទ័ពរយៈពេល18ខែប៉ុន្តែស្ត្រីមិនចាប់កាតព្វកិច្ចយោធាទេ